ស្វាគមន៍មកកាន់ Channel ហុងស៊ុយឆ្នោតយួនរបស់ Admin ថ្ងៃនេះ Admin មានលេខតម្រុយល្អៗរបស់ឆ្នោតយួនសម្រាប់ចែកជូនពុកម៉ែបងប្អូននៅថ្ងៃទី27ខែ12ឆ្នាំ2025នេះដូចនេះ Admin មិនចង់ឲ្យចំណាយពេលវេលារបស់ពុកម៉ែបងប្អូនយូរតោះយើងមកតាមដានលេខតម្រុយរបស់យើងទាំងអស់គ្នាសម្រាប់លេខតម្រុយ2លេខមានលេខ37លេខ87សម្រាប់លេខតម្រុយអូស2លេខមានលេខតម្រុយទី1អូស30និងលេខតម្រុយចុងក្រោយអូស80សម្រាប់លេខតម្រុយ3លេខមាន745មួយគុណនិង305មួយគុណសម្រាប់លេខតម្រុយថ្ងៃនេះ admin សូមជូនពរឲ្យពុកម៉ែបងប្អូនជួបតែសំណាងល្អទាំងអស់គ្នាហេងហេងមានលាភមានជ័យជាចុងក្រោយសូមកុំភ្លេចជួយចុច Subscribe និង Comment ហើយដាក់សញ្ញារូបកណ្ដឹងដើម្បីជួយផ្ដល់កម្លាំងចិត្តមកកាន់ admin ជាពិសេសងាយស្រួលតាមដានវីដេអូថ្មីនិងលេខតម្រុយល្អៗជាប្រចាំថ្ងៃជាមួយ admin សូមគោរពលាពុកម៉ែបងប្អូនពីខ្ញុំបាទ admin ហុងស៊ុយឆ្នោតយួនសំណាងល្អទាំងអស់គ្នាសូមអរគុណ។